ចង់និយាយថាស៊ីមកើតតែមានបាយហ្នឹងបាយហ្នឹងមើលអើយខ្ញុំមានសាហាដល់ទៅដាក់អាហ្នឹងហើយសិនតើប្រាក់វាចោលទៅដាក់អូនមកដើរលេងទេទៅកាយមិនស្អីលើពីណាទេអូនអូជួយជិះពីណាទៅអឺចាំយើងបើមិនមេរ៉ាក៏ចេះជិះទេហ្នឹងយើងហើយអរអើយអូឃើញចង់វាយឃើញឆ្វាយមិនធ្វើទេតាមមកកំប៉ុងលេខពលមកលោកតាមកំប៉ុងមកខ្ញុំតាមយាយឡើងមកកំប៉ុងលេខពលមកបងខ្ញុំក៏កំប៉ុងលេខដល់នេះឯងអរជួយមកចង់ផៅមិនជាមនុស្សឡាប់ឯLater.